ប្រិមត្តជាទីមេត្រីតារាភាពយន្តខ្មែរល្បីៗក្នុងអំឡុងទសវត្សកាលសប្តាហ៍ជាស្រស់ស្អាតបែបធម្មជាតិខ្លាំងណាស់ថ្មីៗនេះមានគណៈនៃ ដារាភាពយន្តខ្មែរកាលនោះពិតជាមានរូបសម្រស់ស្រស់ស្អាតមុខមាត់មានមន្តស្នេហ៍គូអុយតេតៀងជាខ្លាំងណាស់ក្នុងនោះមានដូចជាលោកទេពរិនតារោអំពរទេវីកែវកល្យាណចារិទ្ធីពេជ្រភិរុនយុត្រាឆានីយុសបវណ្ណៈចន្ទរាទីសុកស្រីមុំហុកលក្ខិណាពិសិដ្ឋពីលីកានារីរតន៍គន្ធាដែលពួកគាត់សុសឹងតែជាកម្ពូលតារាល្បីៗក្នុងអំឡុងទសវត្សកាលសម ទំរងមុខរបស់ពួកគាត់ស្រស់ស្អាតស្រស់សង្ហាបែបធម្មជាតិឃើញរូបភាពហើយពិតជានឹករឿងកាលដែលពួកគាត់សម្ដែងខ្លាំងមែនទែនទស្សនាមិនចិនណាយឡើយចាហើយក៏នៅមានរូបភាពជាច្រើនសន្លឹកទៀតបង្ហាញអំពីតារាល្បីៗអំឡុងទស្សវត្សកាលសម្ដូច្នេះសូមបងប្អូនទស្សនាជាបន្តទៀត